ចាប់ខាងនេះបាទជម្រាបសួរបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទខណៈពេលនេះខ្ញុំបាទរេនកម្ពុជាកូនខ្មែរថតចេញពីទឹកដីវត្តពោវាលបាទហើយអានេះគេថាថ្ងៃនេះគឺថ្ងៃមានព្រះអង្គបកឲ្យទៀតបុកអំបុកដើម្បីយកទៅឧបត្ថម្ភដល់កងទ័ពជួរមុខបាទបងប្អូនយើងទាំងពុទ្ធបរិស័ទនិងព្រះសង្ឃលោកចូលរួមមកជាងមួយសប្តាហ៍ហើយបាទបងប្អូនថ្ងៃនេះព្រះសង្ឃលោកចូលរួមច្រើនមែនទែនបាទបងប្អូនសកម្មលោកចូលរួមជួយបុកអំបុក ដើម្បីឧបត្ថម្ភដល់ស្បៀងកងទ័ពជួរមុខបាទបងប្អូនយើងទស្សនាពីចម្ងាយទាំងអស់គ្នាបាទអំបុកបាទនេះកញ្ញាកញ្ញាចូលរួមអំបុកអំបុកអំបុកជួរមុខឧបត្ថម្ភដល់កងទ័ពយើង ការពារទឹកដីមាតុភូមិប្រទេសជាតិបាទចឹងបងប្អូនយើងទាំងសិស្សនិស្សិតហើយនិងព្រះអង្គលោកប្រសង្ឃក៏ចូលរួមជាច្រើនអង្គមែនតែនបាទអឺថ្ងៃនេះច្រើនព្រះអង្គលោកចូលរួមច្រើនលោកចេញពីរៀនទៅលោកចូលរួមនេះកញ្ញាកញ្ញាគាត់លីងអំបុកយ៉ាងយកចិត្តទុកដាក់បំផុតលីងហើយទុះហើយទុះតិចតិចមួយមួយហើយបាទគាត់លីងមានអ្នកលីងគឺលីងទៅអ្នកដែលបុកគឺបុកទៅអ្នកដែលហើយដឹកជញ្ជូនទៅអំយកកតុចេញក៏មានតាមផ្នែកនីមួយៗបាទហ្នឹងអញ្ចឹងបងប្អូនសាមគ្គីគ្នាល្អបងប្អូនកម្ពុជាអ្នកបាត់ដំបងក្រមុំបាត់ដំបងកំឡោះបាត់ដំបងកំឡោះបាត់ដំបងក្រមុំបាត់ដំបងស្អាតណាស់ស្អាតជឿជូតមិនចាញ់ខេត្តផ្សេងផ្សេងទេមើលបងប្អូនទស្សនាមើលទស្សនានៅខាងរើសបាទមិញគាត់បរៀនគាត់បរៀនបរៀនក្មេងៗដើម្បីឲ្យចេះអឺលំនាំនៃការអំនៃការច្បាច់នៃការរែងនៃការអីចឹងណាបាទអំឲ្យស្អាតយ៉ាងម៉េចម៉េចគាត់ប្រាប់បច្ចេកទេសហើយប្រសងក៏លោកអឺអំដែរជំនាញខាងអំខាងច្រែងនេះកញ្ញាខាងនេះជំនាញដែរជំនាញខាងជួយបកផ្លិតអីចឹងទៅហើយនេះឈរឲ្យកម្លាំងចិត្តញឹមញឹមចឹងហើយព្រះអង្គលោកក៏អ្នកបុកចឹងទៅហើយកញ្ញាខាងនេះខាងកញ្ញាខាងណានៅខាងណាវិញស្រុកឯកភ្នំសំពៅអូអ្នកភ្នំសំពៅអូភ្នំសំពៅស្អាតណាស់អ្នកភ្នំសំពៅអញ្ចឹងហីអូគាត់ចូលរួមបាទចូលរួមបានច្រើនថ្ងៃហើយមើលទៅអូយពីសាមិញក៏ខ្ញុំក៏បានថតគាត់ដែរមែនណាបាទចូលរួមច្រើនថ្ងៃដែរខាងនេះកញ្ញាខាងខាងជេឆាបអង្គខាងនោះក៏ជេឆាបដែរចូលរួម ខាងនោះអត់មកពលបងដាច់ ហើយអង្គខាងនោះរៀបដើម្បីគេថារៀបគ្រឿងសម្លៀកបំពាក់បាទហ្នឹងរៀបគ្រឿងសម្លៀកបំពាក់ វិញខាងបង ចូលរួមច្រើនបង ក្តៅពេកចិត្តគ្នាពេក កណេះព្រះអង្គលោកខាងបំបែកខាងយកមកហាលឲ្យឈ្ងួតឈ្ងួតហើយបានយកទៅផ្សំគ្រឿងត្រឡប់គ្រឿងហ្នឹងណាបាទខាងនេះបងគាត់កំពុងតែបេះបំបែកចេកដែលវាកកស្អិតហើយកំឡោះកំឡោះក្រមុំអីជួយគ្នាជុំជ្រែងសាមគ្គីគ្នាណាកូនខ្មែរយើងអញ្ចឹងហើយពួកខ្មាំងមើលហើយកុំចេះញ៉ៃញ៉ៃប្លន់ទឹកដីប្រយ័ត្នត្រូវពនួងប្លន់ឲ្យស្រួលបួលព្រោះទឹកដីខ្មែរខាងសម្ដេចគាត់ថាឲ្យថាត្រឹមសម្បត្តិខ្មាំងមកប៉ុណ្ណឹងអាចកំដរបានដល់ទីបញ្ចប់ខ្មាំងកុំញ៉ៃញ៉ៃប្រយ័ត្នពនួងបាទខាងនេះក៏ដូចគ្នាកញ្ញាកញ្ញាស្រស់សភាបាត់ដំបងយើងចូលរួមសហការគ្នាចូលរួមសាមគ្គីភាពគ្នាដើម្បីឧបត្ថម្ភដល់កងទ័ពជួរមុខយើងហើយព្រះអង្គក៏លោកចូលរួមរើសសម្អាតនៅអាហារសម្រន់គេហៅថាអាហារសម្រន់សម្រាប់កងទ័ពយើងអាចយកដាក់តាមខ្លួនពេលមានបញ្ហាអីចឹងគាត់មានអំបុកហ្នឹងដោះទាល់ដោះទាល់ការហែវហត់ហើយនឹងកម្លាំងអញ្ចឹងណាបាទនេះកញ្ញាគាត់ចូលរួមយ៉ាងសកម្មណាស់ច្រើនថ្ងៃឲ្យឃើញទៅខ្ញុំក៏បានចូលរួមដែរទៅពេលឥឡូវក៏បានដើរថតម្ដងកញ្ញាខាងនោះក៏ដូចគ្នាដែរគាត់រើសដូចគ្នាហើយនឹងព្រះអង្គលោកខាងនោះលោកប្អូនចែខាងនេះក៏រើសអំបុកយ៉ាងផ្ចិតផ្ចង់យកចិត្តទុកដាក់ហ្នឹងហើយដើម្បីសម្អាតហើយបានយកទៅលីងលីងហើយបានយកទៅផ្សំអីចឹងហើយច្រកកបបបាទបងប្អូនយើងហ្នឹងហៅថាទឹកចិត្តកូនខ្មែរកូនខ្មែរមិនភ្លេចមិនចោលគ្នានៅក្នុងគ្រាមានទុកអាសន្នអីទេបាទកូនខ្មែរបេះដូងបរិសុទ្ធមិនចេះកេងប្រវ័ញ្ចប្លន់ដី អ្នកណាមួយទេនិយាយចំទៅខ្មែរយើងមានតែគេប្លន់យើងតាំងពីសម័យអតីតកាលមកបច្ចុប្បន្នកាលហ្នឹងគឺមានតែគេប្លន់យើងដែលយើងធំរហូតរួញអស់លីងយើងហ្វេសប្រហែសពេកគេលួចអស់ឥឡូវឥឡូវឡើងដូចមុនណាឥឡូវណែកញ្ញារើសសម្អាតណែអូនស្រីអូនេះអ្នកខាងនេះផ្សំគ្រឿងមែនទេមកផ្សំគ្រឿងហើយផ្សំគ្រឿងឲ្យចងអឺខាងនេះកញ្ញាខាងនេះគាត់អ្នកខាងអឺគេថារែងរែងយកអាអាកញ្ចង់កញ្ចង់អឺអំបុកហ្នឹងចេញដើម្បីសម្រិតសម្រាំងយកសាច់អំបុកល្អល្អមែនទេហ្នឹងហើយហ្នឹងហើយក្រមុំសុសសភាបាទហ្នឹងហើយខាងនេះកញ្ញាខាងនេះរួចហើយនេះអ្នកបុកអំបុកអេដូចស្កល់ទេហេហេទៅមក មកចឹងមិនអៀនចឹងមើលសួរអារម្មណ៍មួយមើលអារម្មណ៍មានអារម្មណ៍មិនដែរ អារម្មណ៍សប្បាយសប្បាយអេដល់មើលនៅដៃខ្មែរដើម្បីខ្មែរមែនអត់មើលបង្ហាញឲ្យច្បាស់តិចមើលដាក់ដៃខ្មែរគេថាខ្មែរដើម្បីខ្មែរខ្មែរបេះដូងខ្មែរបញ្ជាក់ឲ្យបេះដូងខ្មែរទៀតពាក់អាវក្រហមបាទហ្នឹងខាងនេះគាត់សម្អាតពងទាខាងនេះគាត់នេះអឺ អឺអ្នករើសពង លាងពងលាងសម្អាតពងលាងពងពូទៀតអេអត់ដឹងទេអត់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 ទេលាងពងទា OK និយាយលេងបាទបងប្អូនយើងខាងនេះអឺគាត់ចិត្តជែកបាទចិត្តជែកក្រមុំកញ្ញាអឺ sorry sorry ហ្នឹងហើយណែស្អាតស្អាតទៅកញ្ញាបាត់ដំបងមើលឲ្យបងប្អូនអឺបងប្អូនណាបានអីគឺចេះមកកាផ្លេចេះធ្វើចេកឆាបចេកអីលក់បានអាចចិញ្ចឹមក្រុមគ្រួសារបានហើយកញ្ញាខាងនោះក៏ដូចគ្នាដែរមិនអន់ដែរទឹកដៃមិនធម្មតាទឹកដៃចិត្តមួយដឹងមួយឲ្យស្ដាងស្ដាងល្អឲ្យញាប់ស្អិញបាទបងប្អូនយើងក្រមុំបាត់ដំបងយើងស្អាតស្អាតជូតជូតណោះកញ្ញាចែអីក៏ចិត្តជំនាញជំនាញថាសិតតែជំនាញជំនាញទាំងអស់មានឲ្យខ្ញុំអ្នកអត់ចេះចិត្ត OK តរៀនបាទខាងនេះដូចគ្នាដែររឿងល្ងិនបន្តិចបាទអត់អីទេបើកភ្លើងចេះភ្លឺវិញភ្លេចបើកភ្លើងហ្នឹងណែចែគាត់អឺបងប្អូនក្មេងៗគាត់ចូលរួមចិត្តហើយកញ្ញាខាងនោះក៏ដូចគ្នាដែរបាទគាត់អឺចិត្តជំនាញជំនាញអូនេះបានស្អាតបាសល្អខាងនេះបានមើលឃើញហើយមកអូមុខស្រស់កញ្ញាបាត់ដំបងស្រស់សភាចិត្តទឹកដៃមិនធម្មតាបាទបងប្អូនយើងទឹកដៃល្អមែនទែនបាទចិត្តស្ដាងស្ដាងល្អណាចិត្តចង់ល្អប៉ុន្តែប្រយ័ត្នមើលដៃប្រយ័ត្នមុតដៃល្ងឹតព្រោះល្ងឹតបាទចឹងខ្ញុំសូមអរគុណប៉ុណ្ណឹងហើយដើរទៅខាងមុខបន្តទៀតខាងនេះខាងនេះគាត់ខាងបកកុំឲ្យវាស្អិតជាប់ពេលណាដែលយើងយកទៅឆឹងយកទៅបំពងវានឹងជាប់គ្នាវាស្អិតអត់សូវល្អវាមានអាខ្លះរឹងអាខ្លះទន់អត់ស្មើគ្នាអញ្ចឹងណាបាទណែបងប្រុសកំឡោះបាត់ដំបងយើងបាទអូធ្វើការចិត្តចង់មែនតើធ្វើចេញអស់ពីបេះពីដូងនេះពីថ្លើមពីប្រមាត់ហ្នឹងដើម្បីឧបត្ថម្ភស្បៀងដល់កងទ័ពជួរមុខយើងបាទកងទ័ពជួរមុខយើងហើយព្រះអង្គនេះក៏ដូចគ្នាដែរលោកចូលរួមធ្វើអញ្ចឹងណាអស់កំឡោះបាត់ដំបងយើងបាទ OK តោះបន្តទៀតកំឡោះក្រមុំនេះអប់អំអំបុកបងប្អូនយើងខាងនេះកញ្ញាគាត់បកផ្លិតនេះខាងលីងលីងលីងស្រូវលីងដើម្បីយកទៅបុកអំបុកបាទបងប្អូនយើងស្រូវហ្នឹងហើយលីងលីងយកចិត្តទុកដាក់មែនតើបាទបងប្អូនយើងកញ្ញាបាត់ដំបងកញ្ញាបាត់ដំបងមានអ្នកបកឲ្យក៏យកចិត្តទុកដាក់ដូចគ្នាបាទមិនចាញ់គ្នាទេហើយព្រះអង្គខាងនេះគាត់ចាំលើកចាំលើកដឹកជញ្ជូនយកទៅដាក់សบายទៅតើចេះទៅកាត់ចេះហត់ណានេះព្រះអង្គលោកលោកដើរថតដូចខ្ញុំដែរខ្ញុំក៏ដែរបាទ OK ខាងនេះកញ្ញាមិនអីហត់នៅអត់តាន់ហត់ទេហត់នៅហត់នៅណែខ្ជូតមើលអញមួយមើលអញមួយ1 3 2 ឡើងដូចភ្លើងឆេះរោល ភ្លើងដូចភ្លើងឆេះរោល ចូលហើយអត់អីទេដើម្បីអានេះហៅថាភាពសាមគ្គីបាទភាពសាមគ្គីកញ្ញាកាលនេះលីងបក់ផ្លិតជួយណាកញ្ញាស្អាតសញ្ញាស្រស់សោភាបាត់ដបងអង្គុយលីងបុកបងប្អូនណាបានធ្វើជាភរិយាអឺវិញមិនខំម្ដងទេចេះលីងចេះអំចេះអីចឹងណាណាកញ្ញាខាងនោះដូចគ្នាស្កាស្គៀវអំអឺលីងអញ្ចឹងទៅបាទហ្នឹងហើយអត់អីទេបាទ ខាងនេះខាងលីងខាងជួរផ្សាយចូលភ្នែកខាងនោះបែរជាអស់កម្លាំងហើយមើលទៅ កញ្ញាខាងនោះបាទអស់កម្លាំងអញ្ចឹងអឺបងប្អូនយើងសកម្មភាពបងប្អូនសាមគ្គីគ្នាបងប្អូនកូនខ្មែរសាមគ្គីគ្នាល្អណាស់បាទបងប្អូនយើងបាទនេះឯងហៅថាកម្លាំងអឺចិត្តបេះដូងអឺបេះដូងកូនខ្មែរណែមើលកញ្ញាស្រស់សោភាអង្គុយឲ្យញឹមយ៉ាងខ្ជូត អឺញឹមញឹមស្អាតទៀតណាបកមើលបែរមកបែរនេះប្រអឺណេតអឺប្រែអីគេបែរភក្ត្រាមួយមើលមើលអូអៀតអីមកមិនអៀតទេបាទអឺបន្តទៀតឥឡូវគាត់លីងចិត្តផ្ទុះហើយបាទចិត្តផ្ទុះហើយមួយមួយហើយបាទហ្នឹងហើយហើយព្រះអង្គខាងនេះបកបកឲ្យបាទដាក់ភ្លើងបណ្ដោយឲ្យភ្លើង បាទចង់លេងភ្លឺបាត់ហើយកាមេរ៉ាកាមេរ៉ាមែនអូអូអូខេតាភ្លឺពេកវាបាត់ហោះតើបងហោះហោះតិចតិចហ្នឹង បាទខ្ញុំផុសកាត់កន្លែងល្អល្អបាទកន្លែង កណាកណាកណាត្រូវហើយក ន្លែងណាខ្លះសំដីនិយាយទៅវាលើលោ កណាកណាបង បងណែណែណែ OK OK នេះបងកំពុងតែបុកអំបុកបាទហើយលោកអូនហ្នឹងណាអឺដើរបកផ្លិតឲ្យ បងបុកមមណាបាទបាទក្រៅ មួយប៉ុណ្ណេះសិនបងប្អូនយើងសូមស្លេះប៉ុណ្ណេះសិនការថត live របស់ខ្ញុំបាទឯងជាទូតខ្មែរសូមស្លេះប៉ុណ្ណេះហើយមានការអត្ថាធិប្បាយលើសលួសដោយប្រការណាមួយសូមខន្តីអភ័យទោសផងបាទបងប្អូនយើងសូមអរគុណជាអនេកបាទបងប្អូន។